ប្រធានមន្ត្រីរាយនឹងធម្មពលខេត្តបន្ទាយមានជ័យដែលបានអះអាងថាប្រសិនបើមានរណ្ដៅដីគ្មានច្បាប់លោកនឹងហាមឃាត់ ប្រធានមន្ត្រីរាយនឹងធម្មពលខេត្តបន្ទាយមានជ័យបានអះអាងនៅព្រឹកមិញថាប្រសិនបើមានការជីករណ្ដៅដីខុសច្បាប់លោកនឹងហាមឃាត់សកម្មភាពនោះហើយនឹងចាត់វិធានការលោកសុទ្ធវឌ្ឍនាប្រធានមន្ត្រីរាយនឹងធម្មពលខេត្តបន្ទាយមានជ័យបានថ្លែងប្រាប់ANN តាមទូរស័ព្ទកាលពីព្រឹកមិញថាប្រសិនបើរកឃើញថារណ្ដៅដីណាធ្វើសកម្មភាពដោយគ្មានច្បាប់លោកនឹងចាត់វិធានការហាមឃាត់ដោយមានទាំងការផាកពិន័យទៀតផង ការថ្លែងយ៉ាងដូច្នេះបន្ទាប់ពីមានសេចក្តីរាយការណ៍មកថាបច្ចុប្បន្ននេះក្រុមឈ្មួញកំពុងតែធ្វើសកម្មភាពនិងខົບខិតជាមួយនឹងអាជ្ញាធរជីករណ្ដៅដីដើម្បីយកដីទៅលក់រហូតដល់ទៅ30កន្លែងដោយពុំមានច្បាប់ទម្លាប់អ្វីទាំងអស់ហើយរណ្ដៅដីមួយចំនួនមានជម្រៅជ្រៅៗរហូតដល់ក្បាលប្រែទៀត តាមសេចក្តីរាយការណ៍បានដឹងថារណ្ដៅទាំងនោះត្រូវគេជីកនៅក្នុងសង្កាត់ប៉ោយប៉ែតនិងសង្កាត់ផ្សារកណ្ដាលដោយក្រុមហ៊ុនចំនួន2ដែលគេស្គាល់ថាទី1មានឈ្មោះតាំងភេងភៀវនិងទី2មានឈ្មោះគៀតហាប់ចំពោះបញ្ហារណ្ដៅដីនេះលោកសុទ្ធវឌ្ឍនាបានបញ្ជាក់ថា បច្ចុប្បន្ននៅក្រុងប៉ោយប៉ែតតាមលោកដឹងគឺមានរណ្ដៅដី4កន្លែងប៉ុណ្ណោះហើយសុទ្ធសឹងតែមានច្បាប់ដោយឡែករណ្ដៅដីដែលមានជម្រៅជ្រៅជ្រៅនោះគឺជាការជីកដើម្បីជារណ្ដៅដាក់សម្រាមសម្រាប់ក្រុងប៉ោយប៉ែត